វិទ្យុសំឡេងសាធារណរដ្ឋខ្មែរសូមជូនជាមួយនឹងនាងមាសមេត្រីក្នុងថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ការប្រកុំបាត់ភ្លេងនឹងចម្រៀងរបស់ក្រុមមន្ត្រីវិទ្យុជាតិដែលមានមិត្តថងសាមជាអ្នកដឹកនាំក្រុមមន្ត្រីវិទ្យុជាតិដែលមានមិត្តថងសាមជាអ្នកដឹកនាំបាននាំនូវមនោចម្រៀងដ៏ល្បីល្បាញមកជួបនឹងអស់លោកអ្នកនាងដូចជាមិត្តស៊ិនស៊ីសមុទ្រមិត្តសោះម៉ាត់និងនាងហ៊ុយមាសជាដើមដំបូងនេះគឺបាត់បុប្ផាកំពុងហៅដែលជាបាត់ភ្លេងរបស់មិត្តស៊ិនស៊ីសមុទ្រនិងទំនុករបស់មិត្តស៊ិនស៊ីសមុទ្រដដែលកំពុងហៅរៀងរាវខ្មែរមន់នាងពេទ្យគូកនដើរជួយអ្នកស្រុកក្រោយពេលសង្គ្រាមខ្មែរយើងបានសុខបានផុតពីទុក្ខខ្មាំងគៀជីចូលបងបានឃើញស្រីឡើងពីកំពុងស្រុកឯមត្រឹះត្រង់ដើរពេលសាយន់ស្រុកនំកំពុងលែងមកផ្អារពន់ចិត្តបងមិនទាន់រំភើបស្នេហាអូនស្គាល់ក៏វៃហ៊ានស្ដីចំមុខឲ្យបងបើកចុកបេះដូងមករងថ្លាចំអន់សាច់លេងបានតែនិចាខ្លាចត្រែងមកថាមានម្ចាស់ទៅហើយអោកងចិត្តទាត់ទឹកពត់ជុំវិញមកអ្នកភ្នំពេញកំព្រាខ្វះខ្នាតបើមិនបានដៃសំផាំកាកំកំតាយដាងទៀននឹងបងអូន
ចុកបេះដូងរងថាចំអន់សាច់លេងបានតែវិចាខ្លាចត្រែងមុខថាមានម្ចាស់ទៅហើយអកហងចិត្តទឹកពាត់ជុំវិញបងអ្នកភ្នំពេញកំព្រាខ្វះណាបើមិនបានដៃសុំផងកាយកែនកុំកន្តើយដាក់ទៀនបងទីថារស់គឺដើម្បីដឹងគឺដើម្បីសង្ឃឹមដើម្បីស្រឡាញ់ដើម្បីសរសើរនិងដើម្បីអនុវត្តនៅអំពើល្អទាំងនេះជាវិចារយុទ្ធជនភូមិកុកីធំដែលមានមិត្តសិនស៊ីសមុទ្រជាអ្នកជ្រៀងពីធំដែលខ្ញុំមើលធ្លាប់ស្គាល់ធ្លាប់បានតទល់ប្រហាយាកងនឹកខើញយកមួយងងឹតសូនសុំភ្លៀងធ្លាំងដីផងកំពុងបាញ់ខ្មៅខ្ញុំលូនកាត់វាលលនីលើយកាត់ក្របមើត្រែងត្រង់ស្រទាប់ដងលីកូនរាំងខ្មាំងរៀបមើបាញ់អូនបងយកទ្រូងពាំងមិនបងដៃត្រង់បាញ់ខ្មាំងសឹងខ្សាយអូនឹងហត់ក្របប្រាប់ឲ្យបងបាញ់អូមិនសំឡាញ់ធ្លាប់មានថ្វីដៃធ្លាប់យើងឈ្នះមើហើយអូនអើយកុំភ័យយើងបានជោគជ័យលើពួងសត្រូវខ្ញុំក៏ពីធំជំរំមើយុទ្ធជនណើពេលសាយន់ដេញខ្មាំងអស់ទៅបងប្អូនជាតិខ្មែររាប់រងស្រែកហៅដំណរតទៅបានសុខសានអើយឲ្យបងបាញ់អូមិនសំឡាញ់ធ្លាប់មានថ្វីដៃ
ូមក៏គីធំជំរំមើយុទ្ធជននៅពេលសាយន់ដេញខ្មាំងអស់ទៅបងប្អូនជាតិខ្មែររាប់រងស្រែកហៅដំណរតទៅបានសុខសានអើគេច្រើននិយាយថានៅក្នុងបណ្ដាតណ្ហាទាំងឡាយគឺមានតែកាមតណ្ហាទេដែលខ្លាំងជាងគេពីព្រោះវាជ្រែកស្ទើរតែអស់គូក្បាលយើងវាជ្រែកអស់បេះដូងនៃខ្លួនប្រាំយើងចំណែកតម្លៃនៃសេចក្តីស្នេហាគឺវាផ្អែកទៅលើតម្លៃទាំងមូលនៃខ្លួនមនុស្សឥឡូវនេះសូមស្ដាប់មិត្តសង្មាត់ម្ដងមើលនេះគឺបទស្រណោះភ្នំស្រីដែលជាបទរបស់មិត្តស៊ិនស៊ីសមុទ្រទំនុករបស់មិត្តម៉ាឡាទីដៃនេះកំមើពងទីហាត់កំពងចាំឆ្នាំទុនលេអងយកទីវត្តព្រាត់ហើយព្រំនំណែហៅអោដំលោកខ្ញុំក្លៀតនឹងឆ្ងាយខ្ញុំបងអើយអើយកូនក្នុងជ្រោយថ្មទីលំផែកាយអត្រីតាមចាំទំនុកបឹងខ្លាយចិត្តខ្ញុំមិនណាយនៅលឹកគ្រប់គ្រីបង
ាច់បងខូចកូនជាមសែនតូចបណ្ដាលវងនេះអ្នកអើយបងនឹកទុកជាត្រឹមតែបាញ់អំឡោជីកាត់គុំកាវៃបងត្រឡាញ់ក្រៃបងអាចិត្តមកអ្នកនិពន្ធស្រ្តីម្នាក់បាននិយាយថាការរស់នៅបើមិនចំណោះអតិទេពទេមានតែការឆ្នៃពេលវេលាគ្រប់នាទីឲ្យមានប្រយោជន៍ដល់ខ្លួននិងដល់សង្គមហើយបើបោះបង់ពេលវេលាចោលទៀតនោះរស់នៅនាំតែធ្ងន់ថែមដៃទេពេលចាប់ដើមធ្វើកិច្ចការជាមួយអ្នកណាម្នាក់ឬក៏ច្រើនណាស់កុំអាលជឿទុកចិត្តថាគេជួយយើងអស់ពីពោះពីពងនៅការងារយើងនោះកុំអាលជឿថាគេជួយយើងសុខអសោះហើយដល់ពេលណាគេទិទានដល់ការបរាជ័យរបស់យើងក៏យើងកុំអាលថាគេស្អប់យើងដែរព្រះស្ដីទាំងនេះគួរទុកជាគំរូរបស់ស្ត្រីមែនហើយដូច្នេះហើយបានជាអ្នកនិពន្ធបាននិពន្ធបទមួយឲ្យឈ្មោះថាគួរទុកជាគំរូស្ត្រីដែលមានមិត្តសោះមិត្តជាអ្នកជ្រៀងទាំងរយាលមកទ្របសំឡាប់ទាំងក្ដីនេះគឺកម្មលោកីតាចិត្តអ្វីអត់មេតាដែលស្រឡាញ់អូនស្រឡាញ់ស្មើនឹងសង្ខារពេលអូនអង្គក្ដីមេតាបងប្រាថ្នាប្រហាយោងស្វាមីរៀងស្មីគ្រួសារគួរអូនថារាសាតាមយាសនាអំហើយសើមកគួរកិត្តិដល់កូនកូននៅតូចទីពឹងរូបបងដោយសត្វដែលគ្មានបង្កងអំហើយឆ្លងសមុទ្រនឹងរូបក្រៃគួរទុកដំឡៃជាគំរូស្រីអដំទាំងរីកុំអើយគេដៀលថាចិត្តជាមីសាហាវដោយខ្លាសំឡាប់ស្វាមីសិនជាអូនណាចូលដល់បងគួរអូនគិតមើលផងគុំនៅចងកម្មពីធ្វើអ្វីត្រីក្នុងលោកនេះគេនិយមគោរពស្វាមីបើមានកំហុសនៃក្តីទុកឈ្មោះប្តីកុំអើយអាសើ
ទ្រពសំឡាប់ទាំងក្តីនេះគឺកម្មលោកីតាចិត្តណវ័យស្រីច្បាស់លាស់ចំណែកមនុស្សណាដែលនិយាយអាក្រក់ពីស្រីវិញគឺជាមនុស្សដែលមិនស្គាល់អ្វីទាំងអស់ពីរឿងស្រីហើយគេនិយាយបន្ថែមទៀតថាមនុស្សនៅក្មេងចូលចិត្តនិយាយពីរឿងស្រីស្រីឬក៏ស្នេហានឹងណាប៉ុន្តែបើតាមខ្ញុំវិញចំពោះមនុស្សចំណាស់ណាក៏ដោយក៏មានប្រការនិយាយតិចឬក៏ច្រើនឬក៏គិតដល់រឿងនឹងដែរសូមស្ដាប់បទថាហុំកបៃនេះមើលគឺជាបទភ្លេងរបស់មិត្តសោះម៉ាត់ទំនុករបស់មិត្តម៉ាលើទីហើយដែលមានមិត្តសោះម៉ាត់ជាអ្នកច្រៀងហំកំអើយអប់ហើយដនដប់អត់ព្រួយទៀតដប់អប់ដប់រយគេលួចនឹងប៉ាហំឲ្យខ្ញុំកំព្រៀបនិងជាវេរីបាញ់សត្វណាឲ្យប្រត់គូហុំទឹកភ្នែកហែកទ្រពតាស្លាក្រោយថ្ងៃរៀបការដំដំតទូរសជាតិបានឆ្ងាញ់មិនដែលចត់ជួលលួ
បាក់ប៉ាហុំលើកមុំត្រកោមិនដែលដឹងខ្នងឲ្យប្ររបលៀលោកអ្នកនាងទៅនេះនាទីនេះមានអ្នកត្រីមានប័ណ្ណមួយសម្រាប់លោកអ្នកនាងស្ដាប់ទុកជាអនុស្សាវរីយ៍សូមដាក់មនោសញ្ចេតនាឲ្យដូចជាបានស្ដាប់នៅពេលរាត្រីពេលស្ដាប់ហើយសូមឲ្យចម្រៀងនេះជ្រួតជ្រាបដល់ព្រលឹងបេះដូងអស់លោកអ្នកនាងនិងសូមឲ្យសេចក្តីទុក្ខសោកទាំងឡាយជៀសឆ្ងាយពីអារម្មណ៍អស់លោកអ្នកនាងនេះគឺប័ណ្ណពរមានមានអ្នកត្រីដែលជាប័ណ្ណលេងនិពន្ធដោយមិត្តបងម៉ាត់ទំនុកដោយមិត្តម៉ាឡាទីI'm not afraid.
ហើយនឹងចូលមកជួបអស់លោកអ្នកនាងសាជាថ្មីម្ដងទៀតតាមរយៈនាទីយើងនេះនាទីយើងសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់អស់លោកអ្នកនាងNo.